ទាំងអស់8 3ហ៎ចុះអំបុមិន5 3 30និង23អំបុ30និង23ខ្ជាយលោកខ្ជាយខ្ជាយហើយនៅខាងនេះគឺព្រៃលោកចូលនេះព្រៃព្រៃសារកវ៉ាន់គាត់អាលៀងអស់កម្មភាពញញុំលោកជាយ